សាលីខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាវិទ្យុពិភពលោកលើកទី9នាថ្ងៃទី13ខែកុម្ភៈឆ្នាំ2020បងប្អូនជនរួមជាតិជាទីស្រឡាញ់បងប្អូនអ្នកសារព័ត៌មាននៃស្ថាប័នវិទ្យុទាំងជាតិនិងអន្តរជាតិជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមចូលរួមអបអរសាទរជាមួយបងប្អូនអ្នកសារព័ត៌មានដែលកំពុងបំពេញការងារលើវិស័យព័ត៌មាននៅក្នុងស្ថាប័នវិទ្យុផ្សាយសំឡេងទាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅលើពិភពលោកក្នុងឱកាសទិវាវិទ្យុពិភពលោកដែលបានប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី13ខែកុម្ភៈគឺជាថ្ងៃកំណើតនៃវិទ្យុអង្គការសហប្រជាជាតិដែលត្រូវបានបង្កើតឡើងចាប់តាំងពីឆ្នាំ1946ហើយត្រូវបានអង្គការសហប្រជាជាតិអនុម័តនៅឆ្នាំ2013ក្នុងសម័យប្រជុំលើកទី67ដោយកំណត់យកថ្ងៃទី13ខែកុម្ភៈជាទិវាវិទ្យុពិភពលោកក្នុងគោលបំណងលើកកម្ពស់សិទ្ធិយល់ដឹងរបស់សាធារណជននិងសារៈសំខាន់នៃស្ថាប័នវិទ្យុផ្សាយសំឡេងព្រមទាំងបង្កើននៃកិច្ចសហប្រតិបត្តិការអន្តរជាតិរវាងប្រតិបត្តិការវិទ្យុផ្សាយសំឡេងនៅទូទាំងពិភពលោកខួបលើកទី9នៃទិវាវិទ្យុពិភពលោកឆ្នាំ2020បានផ្តោតលើប្រធានបទដ៏មានសារៈសំខាន់ស្ដីពីភាពចម្រុះនៃវិទ្យុផ្សាយសំឡេងដោយផ្តោតសំខាន់ទៅលើការជំរុញឲ្យមានភាពចម្រុះនិយមនៅក្នុងស្ថាប័នវិទ្យុផ្សាយសំឡេងទាំងនៅក្នុងស្ថាប័នរដ្ឋស្ថាប័នវិទ្យុឯកជននិងវិទ្យុសហគមន៍ភាពចម្រុះនៃក្រុមការងារផលិតកម្មវិធីផ្សាយតាមរលកអាកាសនិងក្រុមមនុស្សចូលរួមនៅក្នុងកម្មវិធីដោយឈរលើគោលការណ៍ផ្តល់ឱកាសស្មើភាពតម្លាភាពយុត្តិធម៌និងគ្មានការរើសអើងអំពីភេទអាយុសាសនានិន្នាការនយោបាយជនជាតិនិងពិការភាពដើម្បីលើកទឹកចិត្តឲ្យមានតំណាងគ្រប់ក្រុមមនុស្សបានបញ្ចេញនូវទស្សនៈផ្សេងៗគ្នាទៅក្រុមគោលដៅនិងអ្នកស្ដាប់ទូទៅដែលមានតម្រូវការផ្សេងៗគ្នាតាមគោលការណ៍ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិបងប្អូនអ្នកសារព័ត៌មាននៃស្ថាប័នវិទ្យុទាំងអស់ជាទីស្រឡាញ់រាប់អានជាការពិតទិដ្ឋភាពចម្រុះនៃស្ថាប័នវិទ្យុផ្សាយសំឡេងបានបំពេញឲ្យគ្នាទៅវិញទៅមករវាងស្ថាប័នវិទ្យុរដ្ឋស្ថាប័នវិទ្យុឯកជននិងវិទ្យុសហគមន៍ដែលទាមទារឲ្យមានកិច្ចសហប្រតិបត្តិការគ្នាទៅវិញទៅមកមិនអាចកាត់ផ្ដាច់បានវិទ្យុរបស់ស្ថាប័នរដ្ឋដែលមានវិសាលភាពធំទូលាយគ្របដណ្ដប់នៅទូទាំងប្រទេសបានដើរតួនាទីយ៉ាងសំខាន់ធ្វើជាស្ពានចម្លងក្នុងការផ្ដល់ព័ត៌មានគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការដឹកនាំប្រទេសនិងអភិវឌ្ឍប្រទេសជាតិកម្មវិធីច្បាប់កម្មវិធីអប់រំនិងកម្មវិធីកំសាន្តដែលបំរើឲ្យវិស័យវប្បធម៌ជាតិជូនប្រជាពលរដ្ឋព្រមទាំងផលិតកម្មវិធីវេទិកានានាដើម្បីទទួលយកសំណូមពរឬយោបល់ពីប្រជាពលរដ្ឋនិងដៃគូពាក់ព័ន្ធមកកាន់រាជរដ្ឋាភិបាលវិញដើម្បីធ្វើការដោះស្រាយនៅតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋ
ដៃគូពាក់ព័ន្ធនិងបំពេញបន្ថែមចំណុចខ្វះខាតដែលបានអនុវត្តកន្លងមកចំណែកស្ថាប័នវិទ្យុឯកជនដែលជាអង្គភាពអាជីវកម្មសុទ្ធសាធបានធ្វើការប្រកួតប្រជែងទីផ្សារផលិតកម្មវិធីចម្រុះសម្បូរបែបនិងបង្កើតកម្មវិធីវេទិកាផ្សេងៗចូលរួមពីគ្រប់មជ្ឈដ្ឋានដោយគ្មានការរើសអើងដើម្បីបញ្ចេញទស្សនៈមតិយោបល់លើទិដ្ឋភាពនយោបាយសេដ្ឋកិច្ចបញ្ហាសង្គមដើម្បីទាក់ទាញអ្នកស្ដាប់ពីគ្រប់មជ្ឈដ្ឋានឲ្យគាំទ្រកម្មវិធីផ្សាយរបស់ខ្លួនចំណែកវិទ្យុសហគមន៍ដែលមានវិសាលភាពផ្សាយគ្របដណ្ដប់នៅក្នុងតំបន់របស់ខ្លួនបានផ្សព្វផ្សាយព័ត៌មានពីការអភិវឌ្ឍនៅក្នុងសហគមន៍កម្មវិធីអប់រំវប្បធម៌ក្នុងគោលដៅបម្រើផលប្រយោជន៍របស់សហគមន៍ទន្ទឹមនេះស្ថាប័នវិទ្យុរដ្ឋទាំងស្ថាប័នវិទ្យុឯកជននិងវិទ្យុសហគមន៍បានបង្កើតកម្មវិធីផ្សាយជាភាសាបរទេសនិងភាសាជនជាតិភាគតិចដើម្បីបំពេញសេចក្តីត្រូវការរបស់ប្រជាជននៅក្នុងប្រទេសនីមួយៗដែលមានល្បាយប្រជាជនរស់នៅចម្រុះជាតិសាសន៍នៅទូទាំងសកលលោកទាំងនេះបានឆ្លុះបញ្ចាំងអំពីតម្រូវការនិងភាពចម្រុះរបស់ស្ថាប័នវិទ្យុដែលមានទំនាក់ទំនងនិងបំពេញឲ្យគ្នាទៅវិញទៅមកទាំងក្របខ័ណ្ឌផលិតពហុកម្មវិធីផ្សាយដែលមានគំនិតច្នៃប្រឌិតទាំងអ្នកចូលរួមនៅក្នុងកម្មវិធីគ្រប់មជ្ឈដ្ឋានដើម្បីបញ្ចេញទស្សនៈយោបល់និងទេពកោសល្យផ្សេងៗដែលមានភាពរស់រវើកទាក់ទាញអ្នកស្ដាប់ពីគ្រប់មជ្ឈដ្ឋាននិងបង្ហាញពីសាមគ្គីភាពនៅក្នុងការរស់នៅប្រកបដោយសុខដុមនីយកម្មនៅក្នុងសង្គមដោយគ្មានការរើសអើងឆ្លៀតក្នុងឱកាសនេះខ្ញុំសូមរំលឹកអំពីសាវតានៃការបង្កើតស្ថានីយវិទ្យុដំបូងនៅកម្ពុជានៅឆ្នាំ1947នៅក្នុងរជ្ជកាលព្រះបាទស៊ីសុវណ្ណដែលស្ថានីយវិទ្យុនោះមានឈ្មោះថាវិទ្យុជាតិខ្មែរ ONK ប្រព័ន្ធ AM ផ្សាយតាមរលកអាកាសកម្រិតមធ្យម MW 918 kHz ដែលស្ថិតនៅក្រោមការគ្រប់គ្រងនិងប្រតិបត្តិការផ្សាយផ្ទាល់ដោយអាណានិគមនិយមបារាំងនៅឆ្នាំ1960កម្ពុជាបានបង្កើតស្ថានីយវិទ្យុផ្សាយសំឡេងទី2ឈ្មោះថាវិទ្យុស្ទឹងមានជ័យប្រព័ន្ធ AM កម្លាំងផ្សាយ15គីឡូវ៉ាត់រលកអាកាសកម្រិតទាប SW 747គីឡូហឺតជាជំនួយឧបត្ថម្ភពីសាធារណរដ្ឋប្រជាមានិតចិននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យវិទ្យុនេះនៅដំណើរការផ្សាយរហូតដល់ថ្ងៃដួលរលំនៃរបបនេះនៅថ្ងៃជ័យជំនះ7មករាឆ្នាំ1979លើរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យវិទ្យុ AM 918 kHz និងវិទ្យុ AM 747 kHz មានឈ្មោះថាវិទ្យុជាតិកម្ពុជាបានចាប់ផ្ដើមរៀបចំដំណើរការផ្សាយវិទ្យុឡើងវិញហើយបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយព័ត៌មានជូនប្រជាជនកម្ពុជាដែលទើបរួចផុតពីការកាប់សម្លាប់របស់ពួកខ្មែរក្រហមប្រឆាំងនឹងការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ការចរចាស្វែងរកសន្តិភាពនិងការកសាងប្រទេសជាតិឡើងវិញតាំងពីបាតដៃទទេរហូតដល់ប្រទេសបានសុខសន្តិភាពនិងមានការអភិវឌ្ឍនាពេលបច្ចុប្បន្នដែលជាការរួមចំណែកយ៉ាងសំខាន់របស់ស្ថាប័នវិទ្យុ
បងប្អូនអ្នកសារព័ត៌មាននៃស្ថាប័នវិទ្យុជាទីស្នេហារាជរដ្ឋាភិបាលកម្ពុជាបានវាយតម្លៃខ្ពស់ចំពោះតួនាទីរបស់ស្ថាប័នសារព័ត៌មាននិយាយជារួមនិងនិយាយដោយឡែកចំពោះស្ថាប័នវិទ្យុផ្សាយសំឡេងហើយបានចាត់ទុកថាស្ថាប័នសារព័ត៌មានគឺជាដៃគូយ៉ាងសំខាន់របស់រាជរដ្ឋាភិបាលដែលមិនអាចខ្វះបាននៅក្នុងសង្គមប្រជាធិបតេយ្យហើយត្រូវបានគាំពារដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ស្ដីពីរបបសារព័ត៌មានក្នុងការលើកស្ទួយសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសេរីភាពខាងសារព័ត៌មានការបើកទូលាយនៃសិទ្ធិសេរីភាពខាងសារព័ត៌មានបានធ្វើឲ្យប្រព័ន្ធផ្សព្វផ្សាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាមានការរីកចម្រើនយ៉ាងខ្លាំងក្លាទាំងសារព័ត៌មានបោះពុម្ពផ្សាយតាមបែបប្រពៃណីទាំងសារព័ត៌មានផ្សាយតាមរលកធាតុអាកាសនិងសារព័ត៌មានសម័យទំនើបផ្សាយតាមប្រព័ន្ធអនឡាញនៅក្នុងនោះស្ថាប័នវិទ្យុផ្សាយសំឡេង AM របស់រដ្ឋមានចំនួន1ស្ថានីយ៍និងវិទ្យុ FM របស់រដ្ឋមានចំនួន26ស្ថានីយ៍ស្ថានីយ៍វិទ្យុឯកជនមានចំនួន195ស្ថានីយ៍និងគេហទំព័រវិទ្យុអនឡាញមានចំនួន296អង្គភាពសមាគមវិទ្យុមាន1អង្គភាពនិងការិយាល័យតំណាងវិទ្យុបរទេសប្រចាំការអចិន្ត្រៃយ៍នៅកម្ពុជាមានចំនួន9អង្គភាពយោងតាមច្បាប់ស្ដីពីរបបសារព័ត៌មានស្ដីពីការអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិកាន់កាប់សារព័ត៌មាន 20% នៃចំនួនសារព័ត៌មានសរុបនិងសេរីភាពនៃការចេញផ្សាយដោយគ្មានការត្រួតពិនិត្យជាមុននិងការលាក់ប្រភពព័ត៌មានជាដើមបានធ្វើឲ្យស្ថាប័នព័ត៌មាននៅកម្ពុជាមានភាពចម្រុះជាតិសាសន៍និងចម្រុះបុរសស្ត្រីជនពិការដោយគ្មានការរើសអើងទាំងបុគ្គលិកបម្រើការងារនៅក្នុងស្ថាប័នព័ត៌មាននិងអ្នកផលិតព័ត៌មានជាមួយគ្នានេះដែរស្ថាប័នវិទ្យុឯកជនក៏មានកម្មវិធីផ្សាយអំពីគណៈបកនយោបាយសមាគមអង្គការសង្គមស៊ីវិលកម្មវិធីស្ត្រីកម្មវិធីសាសនានិងកម្មវិធីវិទ្យុសហគមន៍របស់បងប្អូនជនជាតិភាគតិចនៅភាគឦសានប្រទេសវិទ្យុសហគមន៍បឹងទន្លេសាបនៅកណ្ដាលប្រទេសដែលបង្ហាញពីភាពចម្រុះនៅក្នុងស្ថាប័នវិទ្យុនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានផ្ដល់ឱកាសក្នុងការបំពេញការងារនិងការផ្សាយព័ត៌មានចម្រុះដោយគ្មានការរើសអើងដើម្បីលើកកម្ពស់នូវសិទ្ធិយល់ដឹងសេរីភាពនៃការបញ្ចេញមតិសាមគ្គីភាពនិងការរស់នៅប្រកបដោយសុខដុមនីយកម្មនៅក្រោមដំបូលសុខសន្តិភាពនិងការអភិវឌ្ឍក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាការរីកចម្រើនបច្ចេកវិទ្យា Digital នៃបដិវត្តឧស្សាហកម្មជំនាន់ទី4បានធ្វើឲ្យមានការរីកចម្រើននៃភាពចម្រុះរបស់ស្ថាប័នវិទ្យុផ្សាយសំឡេងគឺការអភិវឌ្ឍបច្ចេកវិទ្យាវិទ្យុ Digital DAB Digital Audio Broadcasting ប្រើប្រាស់បន្ទាប្រេកង់តិចផ្សាយបានច្រើនប៉ុស្តិ៍ជាងវិទ្យុ AM និង FM មានគុណភាពឮច្បាស់ល្អធ្វើឲ្យអ្នកស្ដាប់អាចជ្រើសរើសបានច្រើនប៉ុស្តិ៍បង្កើនសមត្ថភាពផលិតកម្មវិធីបានងាយស្រួលផ្ទុកទិន្នន័យបានច្រើនអាចឲ្យអ្នកស្ដាប់ទាញយកកម្មវិធីដែលបានផ្សាយរួចយកមកស្ដាប់ឡើងវិញនិងមានភាពងាយស្រួលនៅក្នុងការផ្សាយផ្ទាល់បានរហ័សទាន់សភាពការណ៍ជាដើមទន្ទឹមនឹងការរីកចម្រើននៃបច្ចេកវិទ្យាជំនាន់ថ្មី
ខ្ញុំសូមឲ្យបងប្អូនអ្នកសារព័ត៌មានដែលបម្រើការងារនៅស្ថាប័នវិទ្យុផ្សាយសំឡេងក៏ដូចជាស្ថាប័នសារព័ត៌មានទាំងអស់ខិតខំអភិវឌ្ឍខ្លួនដើម្បីដើរទាន់ការវិវត្តនៃបច្ចេកវិទ្យាទំនើបនាពេលបច្ចុប្បន្ននិងត្រូវសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធបណ្ដុះបណ្ដាលបុគ្គលិកព័ត៌មានរបស់ខ្លួនឲ្យយល់អំពីវិជ្ជាជីវៈសារព័ត៌មាននិងច្បាប់ស្ដីពីរបបសារព័ត៌មានពង្រឹងគុណភាពការផ្សាយព័ត៌មាននិងការទទួលខុសត្រូវលើវិជ្ជាជីវៈរបស់ខ្លួនដើម្បីលើកស្ទួយតម្លៃសារព័ត៌មានមុននឹងបញ្ចប់ខ្ញុំសូមអំពាវនាវសារជាថ្មីម្ដងទៀតដល់អ្នកសារព័ត៌មានដែលបំពេញភារកិច្ចនៅក្នុងស្ថាប័នវិទ្យុផ្សាយសំឡេងក៏ដូចជាបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិសូមយកចិត្តទុកដាក់អនុវត្តឲ្យបានត្រឹមត្រូវតាមវិជ្ជាជីវៈជៀសវាងការផ្សាយព័ត៌មានមិនពិតដោយពុំបានគិតអំពីក្បួនខ្នាតវិជ្ជាជីវៈនិងខ្វះការទទួលខុសត្រូវបង្កឲ្យមានការភាន់ច្រឡំច្របូកច្របល់នៅក្នុងសង្គមនិងសូមឲ្យអ្នកសារព័ត៌មានទាំងអស់ចូលរួមប្រឆាំងព័ត៌មានក្លែងក្លាយឲ្យបានសកម្មថែមទៀតដោយធ្វើការផ្សាយព័ត៌មានពិតដើម្បីបន្សាបព័ត៌មានក្លែងក្លាយដែលជាការចូលរួមចំណែករបស់ស្ថាប័នសារព័ត៌មាននៅក្នុងការថែរក្សាស្ថិរភាពនយោបាយសុខសន្តិភាពការអភិវឌ្ឍដែលជាបំណងប្រាថ្នារបស់មនុស្សជាតិនៅទូទាំងពិភពលោកជាទីបញ្ចប់ខ្ញុំសូមជូនពរបងប្អូនអ្នកសារព័ត៌មាននៃស្ថាប័នវិទ្យុផ្សាយសំឡេងនិងបងប្អូនអ្នកសារព័ត៌មានគ្រប់ស្ថាប័នទាំងអស់ទទួលជោគជ័យក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួននិងសូមប្រកបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃប្រហ័ស500ខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន